បង្ហាញនេះតកតងពីរបៀបក្នុងការdownload រូបភាពឬក៏ចូលរូបភាពចេញពី Google មកដែលកុំឲ្យជាប់នៅ copyright ណាហ្នឹងហើយអញ្ចឹងនៅពេលខ្លះនៅពេលដែលយើងធ្វើ website ឬក៏យើងរលុយតាមរយៈ Google AdSense ឬក៏យើងរលុយតាមរយៈ YouTube និយាយរួមទៅពេលខ្លះរូបភាពខ្លះគឺវាជាប់កម្មសិទ្ធិបញ្ញាអញ្ចឹងវាអាចធ្វើឲ្យប៉ះពាល់ទៅដល់ការរលុយរបស់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់រូបភាពដែលចេញពី Google ដែលយកមិនចាប់កម្មសិទ្ធិបញ្ញាអូខេហ្នឹងហើយឥឡូវយើងចាប់តាមអ្នកទាំងអស់គ្នាដំបូងយើងចាប់តាមបើ Google របស់យើងមកខ្ញុំចុចទៅលើ desktop របស់ខ្ញុំ taskbar របស់ខ្ញុំក៏បានបាទអូខេឥឡូវយើងបើកចូលមក audio ថាខ្ញុំបើកថា beautiful girl អូខេ beautiful girl ចឹងទៅអញ្ចឹង audio ថាអូខេបែបហ្នឹងតែគឺយើងនឹងឃើញជាច្រើនទេបាទអញ្ចឹងសិតយកដឹងថាអ្នកណាគឺជាកម្មសិទ្ធិទេអូខេឥឡូវយើងជើងចូលទៅត្រង់កន្លែងនេះមកយកពាក្យថា tool បាទហើយយកពាក្យថានេះusage នេះយកពាក្យថា label for reuse អញ្ចឹង label for reuse នោះគឺមានថាយើងអាចទាញយកនឹងរូបភាពហ្នឹងមកប្រើប្រាស់បានណាឡើយវិញប្រសាទៀតដល់មានបញ្ហាអីទេជាឧទាហរណ៍ថាខ្ញុំយករូបអ្នកនេះមួយទៅបាទច្បាស់អូឌីហោយករូបណាក៏បានដែរចាយើងធ្វើការ download បានហើយឃើញនេះធ្វើការ save មក save ជា image as save ជាអីផ្សេងៗបានដូចគ្នាហើយយើងអាចប្រើប្រាស់រូបភាពបានដូចគ្នាអត់បញ្ហាទេបាទអញ្ចឹងសម្រាប់ការយករូបភាពដែលលក្ខណៈថាកុំឲ្យចូល copy ហើយឬក៏យើងធ្វើការ reuse ឡើងវិញហ្នឹងបាទមានតែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូមួយនេះហើយបើសិនជាពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចជួយ subscribe បើអ្នកមួយផងហើយក៏ដូចជាដាក់សញ្ញារូបកណ្ដឹងដើម្បីកុំឲ្យរំលងកកខាននៅវីដេអូបន្តទៀតគណៈពេញ live ខ្ញុំបាទ Profin សូមអរគុណសូមជម្រាបលា